ទាំង Team Max ទាំងស៊ីសុ សាក់ស៊ូមកហើយមកហើយជាមួយស៊ីកាម៉ាបយស៊ីកាម៉ាបយតែមានការរះរ៉ាហ្វាពីអនសូចូលបញ្ចុះទេបូកថាកែវាយជាមួយនឹងខេតបាត់បាត់ជាប់ពីរ៉ូវិញដូចគ្នាជាមួយនឹងខេត3 hero បាត់ហើយបាត់បងប៊ីម៉ូទីណាបន្ត4 hero 10 kill 14ទល់នឹង0បានបានឡើង ulti បាទចឹងក៏សូមស្វាគមន៍អ្នកគ្នាមកកាន់ការប្រកួត C0 ប៉ះគ្នាជាមួយនឹង Team Max នៅក្នុង game ទី2រូបភាពបងប្អូនអ្នកចិត្តខាងចាំមើលមើលមាន game 3ឬមួយក៏ C0 ស្ពី3បន្ទុកទៅផ្ទះផងដែរតែ3បន្ទុកនៅក្នុងថ្ងៃនេះគឺសំខាន់មែនទែនសម្រាប់ Team Max បើសិនតែហ៊ានផ្លាត់គឺគាត់កម្លៀតឆ្ងាយគេយកតែមែនតើហើយគាត់លេងច្រើនប្រកួតទៀត យេផៃផៃ ភ្លាមភ្លាមមានការបើកតថមើលទៅដូចជាពិបាកចូលមែនតើ Shadow Lock Cypher បើក map ឲ្យតែមិនហ៊ានចូលទេពីសមាជិករបស់ Team Max See you soon នេះ game set up របស់គេគឺល្អពេកហើយល្អពេកហើយចូលមកលួចមានការបោកទេដូរ target វាយជាមួយនឹង Cypher first blood ចូលខ្លួនលើ PP អត់បានអត់បានបើក៏បាន pick up kill ដែរ នៅចំណេញចំណេញ តំណងអា0 0 0ថ្ងៃនេះគឺគេ game plan គេមកឆ្ងាញ់យកហ្មង អឺកលេចមើល item អនសូអត់ពាក់ស្បែកជើងទេ អត់ពាក់ កបាត់ពីរដើមតែ spin នឹងចង់ចេញអីគេ អឺនេះតរទេ Modified Gun ហើយធីមទី1យកហ្មងបិទទ្រឹកលើគេពាក់ចឹង យកចឹងយកតែម្ដងជាមួយនឹងការបោក Cypher ម៉ាំងម៉ាំងមានការចូលខ្លួនតែនៅតែដាច់ដូចគ្នា ស្នេហ៍បែបដល់ បាទស្នេហ៍បាត់ដល់តែនៅ ខ្លីរែង តែដាច់ព្រោះ damage គេ early ឈឺ Yeah. early ឈឺបាទឥឡូវគេដឹងចំណុចអឺមិនមែនថាជាចំណុចនេះណាតែចំណុចរក្សារបស់ Team Max គឺ pick off Cypher ព្រោះដឹងថា Cypher លេងយក map awareness ឲ្យសាក់ស៊ូ farm អញ្ចឹងឃើញគឺ pick off ឃើញគឺ pick off មកហ្វាច់ gun បាត់ហើយ ណាហើយ team ទី1 3នាទី ឥឡូវលេងចឹងហ្នឹងស្រួលប៉ែមក ឆាត គ្រាប់នេះ ឆាតឆាតឆាតខាងក្រៅ អាមក snap ទៀត មួយមួយសិនមានការចុច spell ឈាមពី light ដូចគ្នាតែអត់បញ្ហាទេដោយសារ C0 គេលួចជាមួយនឹងសត្វបៃតងដូចគ្នាតែតរ៉ែននៅផ្លូវ mid lane មានការកោះចង់ដាច់បាត់ហើយពី Asira បាទល្អមែនតើជាមួយនឹង Kimmy ពី Asira Asira នេះជា mage ដែលគាត់មានអឺគាត់លេងឆ្លាតណាស់ aggressive ក៏ aggressive លឿនលឿន position របស់គាត់ឈរនៅក្នុង team fight មួយមួយគឺច្បាស់មែនទេ Yeah. បាទភ្លាមៗបោក Cypher ដាច់ Cypher បន្តទៀត តែ kill ចូលតែពេពេ ឃើញទេ objective ចេញមកគឺអត់មានរូបភាព5ស្មើទេ តែអត់ចំណេញណា kill ចូលតែពេពេណា Yeah. 3 kill ហ្នឹងចូលពេពេសឹបនេះ បាទ ខំបង្ snap ខំបង្អីដែរទេ total 1K 7K 2K បាទ 2K បាត់ហើយ គូនេះ តែឥឡូវគូនេះ early game អាចនឹងរៀងអឺអត់មានអត់មានអីមើលទេណា ខ្លាអត់មាន late game និយាយទៅខ្លាអត់មាន late game ពី team ម៉ែគួរ power spike គាត់សិតតែ late game មាន late អីចយ early ដែរតែគ្រាន់តែគាត់លេងរៀង fail early បន្តិច អឺចយទទួលស្គាល់ចយ damage early តែបើបង្គំ4នាក់របស់គាត់មានមានមាន damage ណា early មួយប្រៀបមួយ C0 យេ បាទក៏បាទប្រៀប មកទៀតហើយ បាទខាងក្រោម pick off ឲ្យបោកប៉ាំងប្រើបោកវាយយកតែតែអត់ OKO ទេយ៉ាងណាមិនជាមួយនឹងការលើ Cypher បោក Cypher flicker ដកថយរួចខ្លួនមួយគ្រាផងដែរ អូពេពេឆ្លាតណាស់មិញអត់បោកទេព្រោះដោយសារតែធ្វើមិន bait ឲ្យ line ចុច skill ទី2ឲ្យហើយ បាទ អស់ flicker ultimate អត់ចុចហ្មងមិញ អស់ អត់ចុច spell និង ultimate ដើមមួយណែ ឆាច់អីណោះខុស Cypher លោតតំណោះវាយលើ live វិញដូចគ្នាការចលលើពី Bimo ចង់លើលើ live អងបោកវាយយកតាមនឹងងាយមួយ King Eric បាត់មែនមិនតែបាត់បង់ជីវិតជាមួយនឹង Cypher បាត់ហើយភ្លាមៗជាមួយសាដូកា flick បកកយអ្នកខាងក្រោយ2អ្នក Bimo flicker ដកថយតែបាត់បង់ជីវិត3អ្នកឯណោះសាសូ Bimo ទៅណាមានការកាប់ stand មួយជាប់ជាមួយសាសូអត់មាន skill ទី2ទេយ៉ាងណាជាមួយនឹង Cat ដកថយវាយ passive មួយដកប្រយបាទ 603K ក៏លេខ6នាទី ហ្គេមនេះធ្ងន់ណាស់ មក បាទ ណា ណា ធ្ងន់ណាស់ និយាយរួមទៅសមាជិករបស់ C0 មួយមួយគឺ pressure ហ្មង pressure ឲ្យគឺចាយ spell ចាយអីហ្មងតែទីមិនក៏គេដឹងដែរអត់មិនខំឡើងអត់ចំណាយតែមិនតែសារមិនឡាយឈាមតិចពេកបាន Bimo សម្រាប់ចិត្តថាចូលគាត់ ណោកាប់ចាប់ទី3តង់ចូលខ្លួនសាក់ស៊ូប្រយដកថយណោះណោះ Cypher ចាប់ map ណុកណាគេតបពងប៉ាំងម៉ាំងប្រើពេពេ counter ទៅលើ Cypher យកតាមដល់ King Eric ក៏មិនតាន់នោះដែរបង្ហើយលុយនេះជាមួយនឹង Shadow មកមិញគ្រាន់តែចូលមកអើតមកអើតមកគ្រាន់អត់បានតទេមិញចូលមកដល់ជួបពេពេពេចាប់ skill ទី2មួយចាប់ skill ទី2ហើយមិនអោគេយក មិញណាបើយើងមើលពីពេពេ skill ទី2របស់គាត់គាត់ដាក់លើ joystick ឲ្យបាត់ហើយ ហ្នឹង ដាក់លើ joystick ឲ្យបែកហើយបាត់ហើយព្រោះអត់អាចចុចលឿនអញ្ចឹងឯងបើសិនជាគាត់ reflection ល្មមៗខ្ញុំគិតថាអត់អាចលឿនព្រោះនេះអឺ Cypher មិនតាន់បាន knock ផងហ្នឹង ហ្នឹងហើយ គាត់ចេញ map មក ផប់ផប់ទៅយក ឲ្យបោកបាត់ហើយហ្នឹងអញ្ចឹងមានន័យថា skill ទី2គាត់ដាក់លើ joystick ឲ្យបាត់ បើ ហើយ auto skill គេទី2របស់អាអាកលៀនហ្នឹង auto skill ក៏វាឈូសទៅណាឆ្វៃដែរវាអត់ចំ target ហ្មង ដល់កណ្ដាលមុខពេក Sky Piercer ពី Asira អូមាន 6K ពិបាកលេងហ្គេមនេះពិបាកឱកាសការ comeback ព្រោះ Hero តុបផ្ទះក៏អត់មានបាទ Hero front line ឥឡូវជា King Aris ដូចជាមិនតាន់ទេបាទ Live ក៏មិនតាន់មានលុយដូចគ្នា អឺគេទៅអាការកាក់ flow បងប៉ាំងបង Cyber License here killing spree on Zo. គាត់តែឃើញមិញគាត់បោកទៅឃើញដល់ដាច់ ដូចនិយាយចឹងគេរកឃើញចំណុចដែលរសើបពី Team Max បានគឺ pick off ទៅលើ King Eric បាទគឺដោយសារតែ King Eric គាត់យក map ឲ្យ team គាត់ farm ពេកអញ្ចឹងជាមូលហេតុដែលកុំឲ្យគេចាក់ map បាន King Eric ពងប៉ាំងប៉ាំងប្រាំការចុងលួតែលោតไปវិញយកតែម្ដងភ្លាមៗជាមួយនឹងការបាញ់បាទបង King Eric បន្តទៀត9ទល់នឹង0មើលមិនខុសទេប្រូសៀង39ទល់នឹង0 ចំឆើតឆើតមួយមួយឆើតឆើតតែមិញគាត់ទៅ វេត flicker prediction មកវិញ មិនដំបងថាដូរឥឡូវគេដូរឲ្យអញ្ចឹងគេអត់គេគិតទៀត អត់ទេទេទេ ចាំឲ្យទេបាទនោះទៅតាគួននៅផ្ទះសាប់ talent 2-0នោះ ខ្ញុំទី1ខ្ញុំអត់ហ៊ានវាយទេនិយាយទៅគូ ឯប្រុកមិញ2-0ទៅហើយ តែប្រុកទី2-0ដែរតែទីមេក ណា យកទីមេកទេ talent គ្នាយើងយកទីមេកអត់មានមានតែខ្ញុំមួយតគួយយក0ចាំនឹងទីមេកអស់ ហេខ្ញុំ4-0ណាគេបន្តិចឲ្យ អើយគិតចិត្ត ដំបូងធ្វើអីណាតវាយដេកគ្រាន់ឃើញ0រៀងមានទឹកមាត់លេបអូយបាច់ទេបាច់ទេយក0 ហេអាហ្នឹងចេះត្រូវចាក់សាយហ្នឹងហើយ អូយសាយណាស់ ឆ្នាំហ្នឹងត្រូវដណ្ដើមពៀនពីណៃទៅអស់ អាយ យកយកទៅខ្ញុំដឹងអត់បានទេព្រោះពីសប្តាហ៍ដំបូងក្រហមតែទៅ អញ្ចឹងខំដល់គ្នា ក្រហមចង់គ្រប់ធីមហើយបាទអញ្ចឹងឡតទី1 វាអត់ correct score វា correct ម៉េច យ៉ា តែខុសច្រើនណាស់ដែរ អាយ៉ាជាមួយ Cypher បើក map ឃើញ នេះនេះសាដូសាដូឲ្យឃើញសាដូឲ្យឃើញ Cypher Cypher ធ្វើរឿង Cypher ពងប៉ាំងតែសាដូចាប់មិនជាប់នោះទេតែសមាជិករបស់ C0 មកចង់អស់ហើយ 8K goal 9នាទី មែន Shadow ធ្វើឃើញទេ Shadow នេះដែរ Shadow គេ អូអូ King Eric ចាប់ pick off បន្តទៀតតែ Flicker ដកថយវិញដូចគ្នាតែសាក់ស៊ូមកហើយមកហើយជាមួយ Sigma Boy Sigma Boy តែមានការរះរ៉ាហ្វាពីអនសូចូលបញ្ចប់ទេបូកថាកែវាយជាមួយនឹង Cat បាត់បាត់ជាប់ពីរ៉ូវិញដូចគ្នាជាមួយនឹង Cat 3 Hero បាត់ហើយបាត់បង Bimo ជាអ្នកបន្ត4 Hero 10 kill 14ទល់នឹង0មើលមិនខុសទេទាំងប្រូសៀងសាមទាំងបងសូ baby ទាំងប្រូរៀមទៅទាំងមើលមិនខុសទេ អូយសាហាវ 14 0 តូចតាស៊ីអឺ ណែមើល ហុយ ថយញីភ្នែកមិនក៏មើលថយដែរ14 10 0បាទ Winter Crown បាទដែរជាមួយនឹងថែន ខេន គេចាំតែ counter ហ្នឹងមើល អូរាវបុកវាយយកតែម្ដងដូចតែបាននិយាយជាមួយ King មានផ្លូវ Milan ដូចមិនមានអីក្នុងការ defend ទេមានមួយ King អីទេចាប់យកវាយយកតាមដល់ការចុងខ្លួនពីមកតែដូចតែបាននិយាយអត់តានទេមានការលន់ទៅវាយយកតាមដល់សាក់ស៊ូកំដៅបើវិញ Sigma Boy Sigma Boy Sigma Boy 17ទល់នឹង0 3 kill ចូលមកវាយគេតែអត់មាន damage ដូចគ្នាផងដែរអាចបញ្ចប់ game ត្រឹមនេះយកតាមដល់ពីសមាជិករបស់ CU 0ពងប៉ាំងម៉ាំងប្រាវវាយផ្ទះវាយផ្ទះជ័យជំនះ2ទល់នឹង0បានទៅលើ CU 0 ជាមួយនឹងបន្ទុកឃា18ទល់នឹង